រូលទី1ច្បាប់ទី1គឺថាកុំខ្ជិលខ្ជិលគឺមានន័យថាយើងជិះវាមិនផុតហើយចាំបាច់ហើយហើយយើងខ្ជិលគឺយកមកប្រាជ្ញចិផ្លូវកាខ្ជិលទី1ខ្ជិលហាមខ្ជិលយកមកចាយចាយវាសប្បាយហឺហាចាយវាដើម្បីគេហៅថាលោឆាយចាយដើម្បីគេហៅសំប្រយនិយមគឺកុំខ្ជិលតែ្មងបាទអាហ្នឹងខ្ជិលបំផ្លាញខ្លួនខ្ជិលក្រខ្ជិលគឺយកដើម្បីមកធ្វើជាទុនរស់ទី ហើយបាក់ជ័យ Microfinance Credit Operator ក្តីគុំជ័យលំដើម្បីរោស៊ីពួកហ្នឹងថ្លៃជាងការចំណូលទៀតការរោស៊ីទូទៅភាគច្រើនមិនលឹះ10ទៅ15%ទេហើយបាក់ជ័យ Micro Haramithuk Credit Operator វាលឹះ20%ជាងទៅហើយទៅ30%ហើយសំបីរៀបថាបាទថា18%ប៉ុន្តែទាំង fee នឹងកម្រៃអីផ្សេងផ្សេងមកឈំគៀបចូលដល់27ដល់35%អញ្ចឹងបើសិនជាជាជ័យ Microfinance ឬក៏ខ្ចី Credit Operator មករស៊ីអានឹងផលរបស់ឯងបောက်របស់ឯងសុទ្ធសាធគឺมันអាចរស៊ីបានទេអាយគ្រាន់ថាមកថាលួចជួចចូលប្រាក់ទិញទួយឬក៏កំវ៉ាស់ខាតដើម្បីប្រពន្ធឆ្លងតលេឬគេជិះស្កាត់អីចឹងៗបានប៉ុន្តែតែមកខ្ចីមករស៊ីគឺដូចនឹងប្លែងខ្លួនសុទ្ធសាធខ្ញុំហ៊ានធានាហ្មង កម្រောមានអាចជ័យមៃក្រូអរ៉ៃមធុនាម៉ារ៉ូស៊ីចំណាញ់ភ្នាក់ច្រានសៃតុនហើយនិងភ្នាក់ច្រានរត់ចោលស្រុកបោះបងចោលអញ្ចឹងខ្ជិលលុយបើអាចខ្ជិលទនីកាដាក់ការពះសំរុំមកឈុំភ្នាក់ពី6ទៅដល់10នេះគឺអស់ឲ្យ maximum បើលឺនឹងទៀតយើងខ្ជិលយកមកធ្វើខ្លួនក្រហ្មងបាទអញ្ចឹងខ្ជិលលុយយកមកវិយយកតុនដើម្បីធ្វើរ៉ូស៊ី ប៉ុន្តែដឹកយំថាអញ្ចឹងការរោសីវាយោគគឺអស់ហើយចំណេញពី10ទៅ15%បើយើងជិះយកមកលឺនឹងទៀតដឹកយើងយកមកដាក់ខ្លួនឲ្យក្រនឹងក៏บ่រួចអញ្ចឹងអញ្ចឹងការខ្ចីលុយយើងត្រូវយកមកយើងពិចារណាយកមកធ្វើអីជាទូទៅយកមកវាយោគវាយោគគឺការរោសីហ្នឹងគឺចំណេញអត់ហើយបើយើងស្ទុះស្ទងមើលថាចំណេញប្រមាណពី%បើតិចជាងដូចខ្ញុំនិយាយទេគឺមិនខ្ចីទៀតអញ្ចឹងណាបាទ ទីមួយបើយើងឧទាហរណ៍ថាចង់សង់ផ្ទះថាផ្ទះផ្ទះនៅរំទេសជួលបើផ្ទះជួលចឹងយើងសំមកយើងយកប្របានភាគរយហើយបើយើងជួលយើងគុណគូមកតាជួលតើបានប្រមាណភាគរយមកវិញហើយតាយើងយកគុណគូតាយើងរួយផ្កាភៈនឹងអត់បងកាភៈមិនរួយទេហើយបងប្រមាណ3មិនសងអស់ទេគុំជួលគុំសង់បើយើងໃຊ້100% 100%យើងក៏មិនមានដើមទុនខ្លះយកមកខំអបកិច្ចមកតុបតុលដើម្បីកម្ចាត់ខាតខ្លះ ហើយយើងយកមកទាំងស្រងដើម្បីមករោសីគឺកុំខ្ចីបាទខ្ចីមកគឺដូចជាយើងយកមកចំពាក់វាន់កកក្នុងអីចឹងអញ្ចឹងការខ្ចីនេះមួយគឺយើងនៃលោកដើម្បីយកមកទប់ទល់កង្វះខាតភិរយមួយចំនួនតូចបាទបើថាយើងពឹងលុយខ្ចីហ្មងគឺយកមករោសីហ្មងគឺកុំឲ្យសត់សានវាអត់មានហេតុផលណាដែលស្ទេតិបាននិយាយថាខ្ចីលុយយកមករោសី គឺដើមត្នោតអត់មានសោះហ្មងគឺថាធ្វើយើងចំណៃគឺកំរោមមានណាបាទលើកដែងតៃយើងរូស៊ីនៅមុខរបរគេហៅថាမណាប់ប៉ូលីមានដើមမណាប់ឡាយស៊ីងមុខរបរជួយមុខដាច់មុខដែលអត់មានដាក់ចេះធ្វើអត់មានដាក់ធ្វើចឹងយើងគឺអ្នកគេហៅរូស៊ីដាច់មុខចាចំនាញតែឯងហ្មងដែលពេញនិយមក្នុងស្រុកគេតើការតែអត់មានដាក់ធ្វើគេហៅរូស៊ីដាច់មុខបាទ យើងត្រូវមើលស្ថិតិនៅបច្ចុប្បន្នតើប្រមាណភា%ដែលធនាគាររឹបអស់យោមកវិញដែលអត់បានមកវិញដែលយើងបងអស់ប៉ុណ្្នឹងហើយចុងក្រោយយើងឲ្យគេវិញដល់អស់ដូចយោលរបស់ចៅ50% 60%អញ្ចឹងអញ្ចឹងបើមិនធនាគារគេឲ្យ80%គេជាទូតឯកគេមើលទៅលើ business ដែលកំពុងដំណើរការហើយមានจอรอนจโนលហើយจโนលហ្នឹងគឺលើសនឹងអ្វីគេឲ្យហើយអាចបងរួយ ហើយមានស្ថានភាពរក់ច្រើនឆ្នាំដែលគេរំពឹងទុកកាលគេទៅគឺថា business ហ្នឹងមានរនតិទៅមុខទៀតហើយចំណុហ្នឹងអាចបងបានហើយបងបាននៅយូរវែងហើយគេជាដៃគូដែលមានទំនុកទុកចិត្តយូរឆ្នាំមកហើយបើសិនអត់ទេធនធានគេហ្នឹងគឺធនធានដែលយើងមិនគួរយកទេមិនគួរទុកចាត់ទៀត បាទគឺប្រថុយបន្ថានហើយនៅស្រុកខ្មែរគឺធនធានគឺច្រើនមែនតែនលឹះលប់ដែលមិនគួរមានមៃក្រូរ៉ាញ់ទូតច្រើនលឹះលប់ដែលខុសពីប្រទេសនានាដែលមៃក្រូរ៉ាញ់ទូតគេឲ្យប្រហែលពីប្រហែល110ប្រហែលពាន់ដល់មិនលឹះម៉ឺនទេយើងមៃក្រូរ៉ាញ់ទូតយើងឲ្យដល់ម៉ឺនដល់លានក៏មានដែរវា cost តង់ដែរមៃក្រូរ៉ាញ់ទូតដែលលឹះលោកនេះគេមានដែរគេហៅថាមៃក្រូគឺមៃក្រូទូតតិចបំផុត ព្រោះតែយើងឲ្យដល់10000ហើយលៀនដូច្នេះហើយធ្វើឲ្យកម្ជៃនឹងហានិភ័យដល់សេដ្ឋកិច្ចជាតិទាំងមូលអញ្ចឹងបើយើងគិតមែនតេងទៅទនេយាគិយិត្តគួរតែមើលខុសໃຈទៅលើនឹងបើយើងមិនចង់ឲ្យសេដ្ឋកិច្ចជាតិទាំងមូលប៉ះតិកទៅលើចំនួនសេដ្ឋកិច្ចហើយនឹងការលូតលាស់របស់ផ្ទៃជាតិទាំងមូលចិត្តយើងមើលទូទាត់ចំណូលរបស់ក្រុមគ្រួសារយើងទាំងមូលបើយើងចំណេះឯងយើងខ្ជិលធ្វើមិនគេឲ្យដែលយើងអាចបងមូលសម្រាប់ខ្លួនប្រាក់ខែយើង យើងអាចបងថ្លៃផ្ទះថ្លៃនៅថ្លៃញ៉ាំចុកកូនចៅអស់ហើយយើងនៅសល់អាចបងមលោះទៅឲ្យជំនីកាវិញបានចាំយើងខ្ចីបើយើងខ្ចីមកយើងបងមលោះទៅឲ្យគេវិញប៉ុន្តែអត់រួចថ្លៃផ្ទះថ្លៃញ៉ាំថ្លៃកូនគឺយើងកុំខ្ចីអាហ្នឹងដូចចិត្តព័ន្ធក៏ក្រមកពុយអញ្ចឹងខ្ចីជួនកាគេមានកូន3នាក់ធ្វើកាអញ្ចឹង3នាក់ហ្នឹងប្រសិនជាខ្ចីមកគឺតា3នាក់ហ្នឹងចូលរួមចំណាយនឹងអសងតាសងប្រហែលឆ្នាំរួច ហើយអត់ឲ្យវ៉ាន់កគឺមានជាស្របក្នុងការសងដើម្បីឲ្យរួចចឹងហ្មងចា៎បាទអញ្ចឹងបើក្រៅពីចំណុចទាំងអស់ហ្នឹងគឺកុំខ្ចីបាទហើយយើងឃើញអ្នកខ្ចីអឺ credit operator ពីចឹងអ្នកខ្ចីទៅលេងលបែងអ្នកខ្ចីលុយថ្ងៃដែលឆក់រៀតមួយផ្លែវ៉ាន់កអីផ្សេងៗអញ្ចឹងគឺជាចំណុចមួយគេឲ្យបកកប្រព័ន្ធធ្វើឲ្យពាណិជ្ជជនយើងជាប់កិច្ចស្ទើរតែទាំងអស់គ្នា ហើយយើងឃើញក្រុមឈ្មោះសាមួយមួយកំពុងមានបញ្ហាឈឺផ្លូវចិត្តចុកឈាម깟បីដងជាពិសេសផ្លូវចិត្តហ្នឹងដែរជពាក់តតគ្នាហើយអត់មាននានាសងនានាទេដល់ពេលអញ្ចឹងវាទៅជាជំងឺមួយបាក់ទឹកចិត្តហើយជំងឺមួយគឺស្រត្រជុំ within ក្នុងសង្គមនេះហ្នឹងហើយក្នុងសង្គមមួយមួយគឺតែចមានមេខ ջ ោលបំបត្តិមេខ ջ ោលបាទបំបត្តិមេខ ջ ោលចាប់ដាក់គុកពីព្រោះបើអញ្ចឹងទេគឺមានបញ្ហាដល់ប្រជាជនណីក្រលដែលគ្នាអត់សូវដឹងអំពី គំជៃអត់ដឹងពីផ្កាប្រាក់អត់ដឹងពីតម្លៃទំហំនៃពះពាន់ដែលថាធ្វើឲ្យគំជៃបងកកក្រមកពុយនឹងនឹងកកឡើងតាមស្រុបខេតភូមិទាំងអស់បាទទៅលើអក္ခរកម្មនៃហេរៃវិធុនៅប្រជាជនប្រទេសខ្មែរយើងគឺនៅខ្វះខាត់ច្បាស់ណាស់ការយល់ដឹងរបស់យើងគឺតិចអញ្ចឹងហើយបានខ្ញុំសន្និដ្ឋានថាឲ្យប្រជាពលរដ្ឋយើងចាប់ពីថ្នាក់ទី4តទៅរៀនអំពីអក္ခរកម្មនៃហេរៃវិធុ បាយករិនទេប្រជាពលរដ្ឋយើងនៅតែលងងនៅតែអត់ដឹងនៅតែចៃវៃខុសគំនៅតែកំជៃលុយយោមកគឺគេថាចៃសិនប៉ុន្តែអត់មានឆន្ទៈនឹងឲ្យគេវិញយូរទៅបັດសិលធរបັດគេហៅថាវិជីវៈនៅក្នុងខ្លួនបັດគុណធរអានេះឲ្យតែធ្វើឲ្យប្រជាជនយើងបັດអឺអ្វីៗដែលខ្មែរយើងមានតាមពីដើមបរមរានមក បាទធ្វើឲ្យប្របីនេះយើងចុះថយធ្វើឲ្យបំផំចុះថយធ្វើឲ្យគុណភាពប្រជាពលរដ្ឋយើងចុះថយអ្វីៗគឺដោយសារលុយ Credit Operator Microfinance និងកម្ចីប្រចាំថ្ងៃនឹងឯងដោយខុសច្បាប់បើខ្ញុំវិញជាក្រសួងអប់រំឬក៏នឹងក្រសួងសេញផ្សេងហើយនឹង NDC ខ្ញុំបញ្ជាខាងអគ្គរកម្មរៃមធុទៅដល់ខាងថ្នាក់ ចាប់ពីបឋមទៅឡើងឲ្យមានការយល់ដឹងគ្រប់គ្រប់គ្នាពួរជំនាញអករកម្មរៃវិធុនឹងគឺសំខាន់ណាស់ចំពោះការលូតលាស់របស់ប្រទេសជាតិអឺប្រទេសខ្មែរយើងគឺធ្លាក់នៅក្នុងទី2ក្នុងអាស៊ានដែលក្នុងប្រជាជនឆ្លាតបំផុតលើโลกគឺទី2ក្នុងអាស៊ានគឺមិនធម្មតាខ្មែរអង្គរជាប្រជាពលរដ្ឋឆ្លាតគឺនៅតែឆ្លាតក៏ប៉ុន្តែបើយើងមិនបដិសគ្នាឲ្យចេះនៅតែល្ងង់បាទ ហើយការភាពងងល់ខ្លៅនេះហើយអាចធ្វើឲកូនខ្មែរធ្លាក់លងដៅលងិតលងល់ជពៈវណ្កកប័ណ្ណប្របីនេះប័ណ្ណវប្បធម៌ប័ណ្ណអរិយធម៌ប័ណ្ណគុណធម៌ដោយសារជពៈនេះគឺប័ណ្ណកេរខ្មាសខ្មាសអៀនហើយឲតមានការសងហើយរត់ចោលស្រុកលែងលាក់បបាយគ្នាធ្វើឲសង្គមគ្រួសារយើងបាត់គេហៅចង្កោមវប្បធម៌គ្រួសាររបស់យើងបច្ចុប្បន្ននេះ ការអប់រំពលរដ្ឋគឺมันលើជាមូលទស្សវ័តនេះបាទពីពលរដ្ឋប្រទេសណាៗពេកគេឡើងមកជាការអស់ហើយ5ឆ្នាំទៅ10ឆ្នាំប្រជាជនគឺមានល្បឿនរឿនឲ្យតែយើងមានឆន្ទៈបដោះប្រដាពលរដ្ឋយើងសំខាន់នៅប្រទេសនីមួយៗអ្នកដឹកនាំមានឆន្ទៈបដោះឲ្យពលរដ្ឋយើងជះឬបបណ្ណាចឹងអាស្រ័យទៅលើអ្នកដឹកនាំថាចង់ឲ្យប្រជាជនយើងឆ្លេះវិបណ្ណាលុបលោះបណ្ណាដើម្បីមានកេរឈ្មោះក្នុងប្រវត្តិសាស្ត្រហើយដើម្បីដឹកនាំបានយូរ ចឹងអាស្រ័យនឹងការទៅពូរបស់អ្នកដឹកនាំដឹកនាំឆ្លាតចុងអភិជនឆ្លាតដឹកនាំល្ងងគឺចុងអភិជនល្ងងកាត់បន្តុយល្ងងក្លៅកាត់បន្តុយភៀកក្រ័យក្រកាត់បន្តុយការឈបោកពីអ្នកខូចបាទហើយជាកម្ចីប្រាប្រាស់លុយកាក់ឲ្យមានការកឹតបានវែងឆ្ងាយជាគុណគូហើយធ្វើឲ្យគាត់ជាប្រជាពលរដ្ឋនឹងមិនក្រ័យក្រអាចមានបានហើយថ្ងៃក្រោយគឺប្រជាជនមួយដែលឈ្លាសវៃហើយបកកែខ្លាំងក្នុងសេដ្ឋកិច្ចដែលมันអាចខ្ចីដល់ល្ងងល្ងល់ដោយបច្ចុប្បន្នភាព អាយទ្វាបជាជនយើងឯក្រោយគឺបជាជនយើងដ៏ល្បីល្បាញក្នុងអាស៊ានដែលឆ្ល럽ជាមានឈ្មោះដ៏ល្បីល្បាញពីដើមមកនិងមានឈ្មោះល្បីល្បាញនៅរនតិភនៅថ្ងៃមុខតទៅទៀត